សួស្តីជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមកក្រៅដើម្បីថតសកម្មភាពនៅក្រៅដោយសារមាន snow storm មកពី3ថ្ងៃនឹងធ្លាក់ជាប់រហូត2ថ្ងៃហើយធ្លាក់មកយប់ចូលភ្លឺមួយថ្ងៃវល់ល្ងាចរាល់ឆ្នាំខែនេះអីហ្នឹងអាលីតកអស់ហើយពាក់កណ្ដាលខែ4ហើយហ្នឹងហើយមិនដឹងម៉េចអាកាសធាតុនឹងប្រែប្រួលខ្លាំងគេថាដែលមាន storm អញ្ចឹងណាតាំងពីឆ្នាំ97ឆ្នាំ97ហ្នឹងគឺជាឆ្នាំដែលខ្ញុំមកកាណាដាខ្ញុំចាំច្បាស់ហ่ะមកខែ2ថ្ងៃ22ឆ្នាំ97ដល់ពេលខែ4ណាខែ4កាលនោះសាលាហ្នឹងគេបិទសាលាហ្នឹងគេឈប់សម្រាក spring break ហើយបន្ទាប់មកលេងនៅផ្ទះមួយអាទិត្យហ្នឹងហើយគេបិទបន្តមួយអាទិត្យទៀតដោយសារវា snow storm ដូចគ្នាអញ្ចឹងខ្ញុំចាំកាលនោះដើមខែ4ទេប៉ុន្តែលើកនេះពាក់កណ្ដាលខែ4ឥឡូវកូនលេងនៅខាងក្រៅហ្នឹងឥឡូវហ្នឹងវាអត់សូវត្រជាក់ឯងដល់ពេល snow ហើយហ្នឹងអាហ្នឹងបានចាប់ផ្ដើមត្រជាក់អាថ្ងៃនេះខ្ញុំថតសកម្មភាពខាងក្រៅផ្ទះក្រោយផ្ទះខ្ញុំនេះចំថ្ងៃចូលឆ្នាំខ្មែរទៀតហើយធ្លាក់រហូតដល់យប់ស្អែកបានចប់ក៏ទៅ3ថ្ងៃរាល់ឆ្នាំខែ4ហើយហ្នឹង snow អាលាយអស់ហើយតាហើយឆ្នាំនេះចៃដន្យអីវាអាកាសធាតុប្រែប្រួលខ្លាំងក៏ទៅអាកាសធាតុពិភពលោកវាប្រែប្រួលខ្លាំងគ្រប់កន្លែងគ្រប់ប្រទេសដល់ពេលវាប្រែប្រួលអញ្ចឹងទៅវាធ្លាក់ snow ខុសរដូវគេប្រកាស snow storm ហ្នឹងហើយម្នាក់ផ្អើលទិញស្បៀងទិញអីទុកដោយសារគេថាអាចដាច់ភ្លើងអីចឹងប៉ុន្តែ2ថ្ងៃហើយវាអត់ដាច់ភ្លើងទេដូច្នេះវាល្អដែរដោយសារវាមាន snow ច្រើនអញ្ចឹងកន្លែងធ្វើការភិកច្រើនគេបិទទាំងអស់ការងាររដ្ឋក៏បិទសាលាក៏បិទតាំងពីថ្ងៃពុធដោយសារវាធ្លាក់ខ្លាំងពេកហើយថ្ងៃពុធហ្នឹងខ្ញុំមានចេញមកក្រៅណាដោយសារមើលទៅនឹងវាខ្យល់ខ្លាំងថ្ងៃនេះអត់សូវមានខ្យល់ទេប៉ុន្តែយប់នេះគេថានឹងខ្យល់ធ្លាក់មកខ្លាំងប្រហែលជាចាប់ដើមថ្ងៃតិចអានេះរៀងឥឡូវនេះប្រហែលជាម៉ោង10អញ្ចឹងវាអត់ទាន់មានខ្យល់អីខ្លាំងទេឥឡូវប្តីខ្ញុំចាប់ដើមជោគ snow ហើយជោគ2ថ្ងៃហើយ snow ច្រើនអញ្ចឹងstand up 3យប់មុនហ្នឹងខ្ញុំបានទៅផ្ទះចាស់ដើម្បីគាស់ដើមគូឆាយហើយកាលនោះ snow ហ្នឹងអាលាយឲ្យតាដូចបងប្អូនឃើញអញ្ចឹងភាគច្រើនវាអាលាយឲ្យនៅសល់ប្រហែលជា 10% ហ្នឹងឯង 10% ហ្នឹងហើយគាស់ដើមគូឆាយមកហ្នឹងថាមកដាំក្រោយផ្ទះហ្នឹងដោយសារថ្ងៃស្អែកឡើងហ្នឹងគេប្រកាសថាធ្លាក់ snow 3ថ្ងៃ3យប់ហ្នឹងហើយគេថាចាំមើលថាសាលាណាបិទអីអញ្ចឹងដល់ពេលវាធ្លាក់ខ្លាំងពេកទៅសាលាក៏បិទការងាររដ្ឋក៏បិទការងារខ្លះក៏គេបិទអត់ទៅកន្លែងខ្ញុំទេកន្លែងខ្ញុំធ្វើការនៅ airport បើករហូតកន្លែងធ្វើការភាគច្រើនគេបិទទាំងអស់លើកលែងតែ grocery store វិញទោះបី grocery store បើកហ្នឹងអ្នកខ្លះទៅធ្វើការកើតទៅហ្នឹងបើ snow ធ្លាក់ម្លឹងបើកឡានកើតផ្លូវនឹងវាជាប់ជាពិសេសអ្នកនៅក្រៅក្រុងគេអត់ឲ្យបើកឡានទេដោយសារវាមានខ្យល់ខ្លាំងពេកមើលអត់ឃើញទេគេប្រកាសថាបើសិនជាអ្នកណាគេហ៊ានបើកឡានតាម highway ហើយជាប់អត់មានណាទៅជួយទេណាជាប់នៅក្នុងហើយ snow ធ្លាក់ច្រើនអាចកប់ឡានកប់អីហ្នឹងគ្រោះថ្នាក់ខ្លាំងហ្មងអូអ្នកជោគមួយGood job, Vincent. រាល់ឆ្នាំខែ4នេះនឹង snow លាយអស់ហើយតែអាកាសធាតុវាប្រែប្រួលខ្លាំងក្នុងពិភពលោកកន្លែងណាក៏ផ្លាស់ប្ដូរដែរ ឮថានៅស្រុកខ្មែរមានភ្លៀងធ្លាក់ច្រើន
ខុសរដូវដែរហ្នឹងដល់ពេលដល់ខែភ្លៀងរហូតដល់មានទឹកចំនួនលើកនេះប្រហែលជាមានទឹកចំនួនមកទៅ snow ហ្នឹងវាលាយលឿនណោះដូច្នេះវានឹងលាយហើយវាហូរចូលទន្លេអីហ្នឹងខ្ញុំថាកន្លែងខ្លះវានឹងមានទឹកចំនួនហើយដូចឆ្នាំ97អញ្ចឹងឆ្នាំ97ហ្នឹងខ្ញុំមកកាណាដាហើយខ្ញុំចាំច្បាស់មែនតើឆ្នាំហ្នឹងខែ2ខ្ញុំមកខែ2ថ្ងៃទី22ដល់ពេលខែ4ឈប់សាលា spring break គេហ្នឹងមួយអាទិត្យហើយដល់ពេលហ្នឹងលេងធ្លាក់ snow ដូចគ្នាអញ្ចឹង3ថ្ងៃ3យប់ឡើងខ្ទប់ទ្វារអស់លេងហ៎បាទ Comfy cloud bed មុខផ្ទះហ្នឹងខ្ញុំបានថតម្ដងតាអត់មាន snow អីទេអាលាយអស់ហើយហ្នឹងមិនសមមិនច្រើនជាងនេះទៀតណានេះគេជោគតិចតួចខ្លះហើយនេះមុខផ្ទះខ្ញុំនេះមើលសសពុះពេញហ្នឹងហើយឥឡូវតាមពិតទៅ snow ហ្នឹងអាលាយអស់ហើយរាល់ឆ្នាំហ្នឹង snow អីហ្នឹងខែនេះអីអាលាយអស់ហើយតាដល់ពេលឥឡូវអាកាសធាតុប្រែប្រួលឥឡូវជោគ snow ស្ពឹកទៀត